ផលលំបាករបស់គ្រឿងញៀនក៏ត្រូវការចូលរួមទប់ស្កាត់ពីអាណាព្យាបាលផងដែរ យុវជនដែលប្រើប្រាស់គ្រឿងញៀនមិនមែនមាននៅតែប្រទេសយើងទេប្រទេសទំនើបទំនើបជុំវិញពិភពលោកក៏មានប្រើប្រាស់គ្រឿងញៀនផងដែរ ដើម្បីបង្ការនិងការពារកូនចៅរបស់លោកអ្នកឲ្យរួចផុតពីការប្រើប្រាស់គ្រឿងញៀនលោកអ្នកគួរស្វែងយល់ឬតាមដានពីការរស់នៅរបស់ពួកគាត់ការសេពគប់របស់ពួកគាត់ទៅកាន់មនុស្សជំនាញខ្លួនហើយកុំភ្លេចតាមដានលើការរស់នៅប្រចាំថ្ងៃរបស់ពួកគាត់ជាពិសេសគឺអត្តចរិតតែម្ដងបើសិនជាលោកអ្នកមើលទៅថាអត្តចរិតរបស់ពួកគាត់មានភាពប្លែកលោកអ្នកអាចធ្វើការស្វែងយល់ពីចរិតអ្នកដែលប្រើប្រាស់គ្រឿងញៀនហើយផ្ទៀងជាមួយនឹងចរិតដែលគាត់កំពុងតែមានប្រចាំថ្ងៃតើវាដូចគ្នាដែរឬទេ គ្រឿងញៀនអាចបំផ្លាញបានគ្រប់យ៉ាង គ្រឿងញៀនអាចបំផ្លាញបានទាំងរាងកាយនិងអនាគតរបស់ជនរងគ្រោះ ការរស់នៅប្រចាំថ្ងៃរបស់មនុស្សយើងគឺយើងធ្វើអ្វីមួយយើងប្រើខួរក្បាលសម្រាប់គិតគូរជាមុនតែនៅពេលដែលប្រើប្រាស់គ្រឿងញៀនហើយនោះប្រព័ន្ធប្រសាទប្រសាទរបស់ខួរក្បាលយើងចាប់ផ្ដើមមានការប្រតិកម្មជាមួយនឹងសារធាតុគីមីដែលបង្កឡើងពីគ្រឿងញៀននោះផងដែរកម្លាំងសារធាតុញៀនមានខ្ពស់មានទាបមិនដូចគ្នានោះទេហើយកម្លាំងសារធាតុញៀនខ្លះទៀតនោះអាចសម្លាប់មនុស្សបានយ៉ាងលឿនទៀតផង បើសិនជាលោកអ្នកកំពុងតែមានបញ្ហាទៅលើការញៀនលោកអ្នកអាចធ្វើការពិគ្រោះប្រឹក្សានិងបន្សាបសារធាតុញៀនបាន ទាំងនេះជា feedback របស់អតិថិជន ជំរាបសួរលោកគ្រូអឺកូនខ្ញុំហូបថ្នាំនឹងហើយគាត់បានគេងលក់ស្រួលហើយគាត់អន់ឆេវឆាវតាលោកគ្រូប៉កែខ្ញុំអរគុណលោកគ្រូហើយកូនខ្ញុំឆេវឆាវឥឡូវគាត់លែងអីបាត់ឆេវឆាវហើយធម្មតាគាត់នៅស្ងៀមស្ងៀមអញ្ចឹងនិយាយនឹងគាត់ត្រូវវិញលោកគ្រូ បងខ្ញុំចង់អរគុណដល់ថ្នាំបន្សាបបងតែប្រពន្ធខ្ញុំបានទិញខ្ញុំប្រើរយៈពេលកន្លះខែហើយដល់ឃើញសុខភាពពិតជាល្អមែនបងព្រោះខ្ញុំខ្លាចជំងឺថ្មីបានពាក់កណ្ដាលនេះហើយបងហើយចង់តែបងថាអរគុណបងមែនទែន ប៉ុន្តែដល់ពេលខ្ញុំសួរគាត់ទៅគាត់ថាត្រង់ថាបាត់ឬអត់ដែលបងឯងប្រើចឹងខ្ញុំសួរគាត់ចឹងតែគាត់ថាគាត់កាត់បន្ថយបានច្រើនគាត់ថាគាត់ធានា គឺអ្នកគេធ្លាប់ដឹងនៅធ្វើការមួយបងដូចតកងឡានអញ្ចឹងគាត់ថាអាអូនថ្លៃច្រើនសាច់គូស្អាតហើយអត់អាឡេម្លាមដូចមុនអញ្ចឹងណាអូនវារៀននឹងថឹងសុភាពរៀបសារអញ្ចឹងណាវាដូចមានកម្លាំងមាំមួនធ្វើការគេអត់ឈប់ទេអូនពីមុនមកទឹកឈប់ដងមកទឹកឈប់ដល់ឥឡូវអត់មានឈប់ទេធ្វើពេញពេញខែអញ្ចឹងណាអូនវាថ្លៃផង លោកអ្នកអាចទំនាក់ទំនងពិគ្រោះបានដោយមិនគិតថ្លៃតាមរយៈលេខទូរស័ព្ទទាំង3ខ្សែដែលមានស្រាប់លើអេក្រង់នេះឬក៏អាចទំនាក់ទំនងបានតាមរយៈ Telegram 016 30 30និង63ពីខ្ញុំបាទសូមស្រាមភូមិសូមអរគុណសូមជម្រាបលា ឱសថបន្សាបសារធាតុញៀនអាចបន្សាបសារធាតុញៀនចេញពីទឹកនោមនិងសម្លាប់មេរោគសារធាតុញៀនចេញពីរាងកាយ។